ិតាដូនតាចប់បានបកមកមកចប់អាមកបត់ចាស់ក្រុមហ្នឹងហើយអត់ក៏ស្គាល់តោះខាងយើងលោកហៅហ្នឹងយើងទៅមកឯងខែទៅយើងចៅហ្នឹងមានរៀបណោះកលវាយបាយទឹកលំចំណៃពូពីណាចៅរត់ទីហើយចាំមានខ្សែមកអូដល់យើងជួយមកម្ដងទេថ្ងៃតែក៏ໄປក្រុមអីមានបានក្នុងឯងតែបន្តឲ្យបោបោរបស់ឲ្យមកក្រោយតបសារតាមឲ្យខ្លួនមកចៅមកបានព្រៃសុខរស់ស៊ីមានសង្កកមានបានមានទៅតាមរបៀបហូតជាប់ក្នុងឆ្ងាយដាក់ស្អីបុណ្យទៅឲ្យមកមកឲ្យមានឲ្យកើកើតាមទៅដល់ក៏សងទៅទៅមកដែរមកវាបោចាំដាក់មួយផោតឆ្រោយទឹកអូកែមួយមកថែវខោមកណាមកកែរបស់នេះកောက်ចាស់បងចាស់ដែរមានបាយជើមានគប់មកបោកមកគប់មកផោតផងតែយ៉ាប់ទៅណាស់ងោចាំចាស់ហើយសូមថែសាពួកចៅអាយឯងមានគប់មកអត់ចាក់យើងចាំនំនំមិនកាត់ដាក់ចានដាក់ផែមដាក់ឲ្យវានំអត់កាត់ទេនំអត់កាត់តែជាមួយឈើហ្នឹងហើយមួយគាត់មួយយោអត់បានទេមកតាមគោលការណ៍ហ្នឹងណាមានចាក់ទឹកចាក់ដែរតែថាគោលការណ៍ហ្នឹងបងបងចាំទៅណាបងគាត់វាមកអេអូមើលនៅហួរគាត់មកទៅប៉ាន់ស្រែដែរមកហើយអើចាក់ទឹកចាក់ដីនេះតែថាទីមានណាស់តាមគូចៅទឹកមិនមានសត្វមកបោះបោះជាទីមកលឹកចេកអីទៀតបាត់អស់ហើយបោះទៅរៀបដល់ដូនតាញាតិការទាំង7ជាតិតាមតូនគូហើយថាថ្ងៃនេះសូមអញ្ជើញថ្ងៃនេះកូនចៅឆ្នាំនេះហើយថ្ងៃនេះទៅសូមអញ្ជើញមកសែកមកសយអឺអញ្ចឹងបូជាគុណចៅរៀបចំដំណល់កលស្វាយមាននំតែណាបងមានកលហូបមានបងតើគុណចៅមានមកណាហើយគេនេះហើយបងដាក់សោអស់អីទៅកំចាប់ខាយយីបងតាអញ្ជើញឲ្យមករបស់តែមកបាមួយអីហ្នឹងតើអូនអើយដល់ទីយេតាអូនការហ្នឹងមកទាំងអស់ទៅមកអស់ប៉ុណ្ណាអ្នកគូចាំអីមកទៅសំណោហើយចាស់ដៃមើលការហ្នឹងបាយມັນដឹងផ្លែហ្នឹងឯងលោកឯងពួតដឹងមកឆែទៅវិញក៏វាសบายដឹងមកវាដំណើរអអ្នកទៅចិត្តមកជួបពោវារស់ស៊ីអញ្ចឹងណាស្ងាយវាអញ្ចឹងដូចគ្នារបស់ខ្ញុំណាញ៉ាពីដូនជីតាយន្តការទាំង7អង្សានហើយនឹងព្រោះមកអ្នកទៅមកចិត្តអ្នកទៅមកស្ងាយហើយសុខបាយអស់គ្នាអរគុណលោកជាទីណាគាត់ណាស្រុកណាទីណាពួកខ្ញុំស្ដាប់ទៅប៉ុណ្ណាអត់ទៅណាមកយកដូចជាយន្តការទាំងទៅដាំកុំមានឹងកូនជើងមកតែមកសោយណាព្រៀបចំកូនចៅរៀបចំដល់កូនស្វាយស្វាយទឹកក្នុងឲ្យជូនដល់ជីដូនតាយន្តការទាំង7ដាំកុំទាំងដាក់ទៅចានមកអោកុំមាទាំងអស់សូមអញ្ជើញ